សួស្តីមិត្តភក្តិអរគុណជួបគ្នានៅវីដេអូថ្មីមួយទៀតបាទជាមួយនឹងម៉ូដែលថ្មីរបស់ Yamaha Aerox ម៉ាស៊ីន155ជាផលិតផលរបស់ថៃបាទ Yamaha ជប៉ុនថៃបាទ Yamaha បានដាក់ពណ៌កាប់ស្តាំងនេះជាម៉ូដែលថ្មីណាប្រភេទវាគឺប្រភេទ Sport បាទហើយខ្នងវាវិញគឺស្ពណ៌ហ្មងគឺពណ៌ត្រួយចេកណាយើងក្លែកមើលទៅខាងចង្គៀងបាទចង្គៀងមានដមីឆ្វេងស្ដាំហើយសញ្ញោវិញនៅខាងក្រោមវិញបាទប្រភេទសបកកង់អត់ប្រើពវៀនទេ IOCនេះនៅខាងផ្នែកកុងទ័រប្រាប់ពីព័ត៌មានរបស់ដំណើរការម៉ាស៊ីនបាទមានចំណោះសាំងមានល្បឿនមានម៉ោងមានគីឡូមានtrip បាទមាន eco mode វាជាមធ្យមណាជីបានប្រមាណអញ្ចឹងណាបាទសម្រាប់ model sport គឺអត់មាន idling stop ទេហើយ smart key ក៏អត់មានដែរគឺប្រើសោធម្មតាបាទនេះកន្លែងយើងបើកនេះណាស្អីយើងបើកនេះកន្លែងចាក់សាំងនេះសាក smartphone បាទហើយយើងក៏លេចមើលនៅក្រុមកែបគឺទលេមែនតើអាចដាក់អីវ៉ាន់ដាក់អីបានច្រើននេះភ្លើងខាងក្រោយស្អាតណាស់ stop ក្រោយយើងចំណាំមើល model sport គឺមានបូមខ្យល់នេះមកជាមួយនេះបាទប្រភេទ sport បើសិនជាប្រភេទ smart key គឺអត់មានទេ smart key គឺប្រើបូមធម្មតាទេនេះគឺមានធុងទឹកសម្រាប់បញ្ចុះកម្ដៅអញ្ចឹងយើងមិនសូវជាបារម្ភរឿងបញ្ហាទៅតណាទៅផ្លូវឆ្ងាយអូខេហ្នឹងហើយអញ្ចឹងវីដេអូនេះគ្រាន់តែចង់បង្ហាញថា model ថ្មី2019របស់ Yamaha ជប៉ុនថៃគឺ model Aerox ប្រភេទ Sport បាទពណ៌ថ្មី design បែបថ្មី sticker អីរំលេចហ្មងជាមួយនឹងបច្ចេកវិទ្យា VVA និង blue color របស់ Yamaha បាទណាបច្ចេកវិទ្យានេះបាទអូខេអញ្ចឹងអរគុណច្រើនមិត្តភក្តិទាំងអស់គ្នាដែលតែងតែគាំទ្រ YouTube Channel របស់សេហាម៉ូតូសង្ឃឹមថាជួបគ្នានៅវីដេអូក្រោយទៀតអរគុណបាយបាយកុំភ្លេច Subscribe YouTube Channel របស់សេហាម៉ូតូផងបាយបាយ